សួស្តីកូនៗទាំងអស់គ្នាចាតើកូនៗទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះអ្នកគ្រូសង្ឃឹមថាកូនៗទាំងអស់គ្នាសុខសប្បាយនិងមានសុខភាពល្អទាំងអស់គ្នាផងដែរចំពោះអ្នកគ្រូគឺអ្នកគ្រូសុខសប្បាយហើយមានសុខភាពល្អជាធម្មតាទេចាតើកូនៗទាំងអស់គ្នាបានត្រៀមសម្ភារៈសម្រាប់សិក្សាជាមួយអ្នកគ្រូហើយឬនៅចាសម្ភារៈសិក្សារបស់យើងគឺមានដូចជាសៀវភៅកណិតវិទ្យាថ្នាក់ទី 2 សៀវភៅសរសេរខ្មៅដៃបន្ទាត់ក្តារឈ
ចាស់ដែលអ្នកគ្រូបានដាក់ឲ្យកូនការពីថ្ងៃមុនសូមកូនទាំងអស់គ្នាបើកសិភៅកិច្ចការឡើងហើយកូនត្រៀមផ្ទៀងផ្ទាត់ចម្លើយជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចានេះគឺជាកំណែកិច្ចការផ្ទះចាចូលបំពេញចំនួនក្នុងប្រអប់ចន្ទថាមានផ្លែសាវម៉ាវទាំងអស់20ផ្លែនាងចងផ្លែសាវម៉ាវមួយចង្កោម10ផ្លែតើនាងចងសាវម៉ាវបានចំនួនប៉ុន្មានចង្កោមចាចម្លើយចន្ទថាចងផ្លែសាវម៉ាវបានចំនួនចង្កោមអញ្ចឹងចន្ទថាគាត់ចងបានប៉ុន្មានចង្កោមយើងមើលចម្លើយទាំងអស់គ្នាចាដូច្នេះគឺចម្លើយរបស់យើងគឺ2ចងចង្កោមអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងធ្វើចម្លើយបានត្រឹមត្រូវដូចជាអ្នកគ្រូបង្ហាញនេះផងដែរណាចាហើយចំពោះកូនដែលធ្វើមិនតបបានត្រឹមត្រូវសង្ឃឹមបំពេញចំនួនដែលបានត្រឹមត្រូវដូចជាអ្នកគ្រូបង្ហាញនេះផងដែរចាដូច្នេះយើងចូលដល់មេរៀនរបស់យើងថ្ងៃនេះគឺអ្នកគ្រូសូមលើកយកមេរៀនទី7វិធីចែកមកបង្រៀនដល់កូនទាំងអស់គ្នាជាបន្តទៀតដោយអ្នកគ្រូសូមលើកយកចំណុចការដកចំនួនដល់ដែរដល់ដែរនិងការរាប់បន្ថែមចាតោះឥឡូវយើងចូលដល់មេរៀនរបស់យើងចានេះគឺជាផ្លែក្រូចដែលយើងទាំងអស់គ្នាត្រូវយកវាមកធ្វើការដកនឹងការរាប់បន្ថយថ្ងៃនេះជាមួយគ្នាចា៎ឥឡូវយើងអានអត្ថបទយើងមានផ្លែក្រូច20ផ្លែយើងយកចេញម្ដង4ផ្លែតើយើងយកចេញប៉ុន្មានដងទើបអស់ចា៎ម្ដងទៀតយើងមានផ្លែក្រូច20ផ្លែយើងយកចេញម្ដង4ផ្លែតើយើងយកចេញប៉ុន្មានដងទើបអស់ចានេះគឺជាផ្លែក្រូចដែលយើងមានទាំងអស់20ផ្លែហើយយើងធ្វើការដកចេញម្ដង4ចាតើយើងដកប៉ុន្មានដងទើបអស់ឥឡូវយើងធ្វើការដកលើកទី1ចាដល់យើងដកចំនួន4ផ្លែ20ដក4នៅសល់16ចាឥឡូវយើងដកលើកទី1រួចរាល់ហើយយើងធ្វើការដកលើកទី2ដល់យើងដកចំនួន4ទៀតណា16ដក4នៅសល់12ដកលើកទី2រួចរាល់ហើយយើងធ្វើការដកលើកទី3ដល់យើងដកចំនួន4ដល់ដែរទៀតណា12ដក4នៅសល់8ឥឡូវយើងធ្វើការដកលើកទី4ចាដកលើកទី4គឺយើងនៅតែបន្តដកចំនួន4ដល់ដែរ8ដក4នៅសល់4ចាឥឡូវយើងដកលើកទី4រួចរាល់ហើយយើងធ្វើការដកលើកទី5ដែលយើងនៅតែបន្តដកចំនួន4ដល់ដែរ4ដក4នៅសល់4ចាដូច្នេះយើងយកចេញ5ដងទើបអស់ណាចាយើងដកចេញម្ដង4យើងដកចេញចំនួន5ដងទើបអស់ណាតោះឥឡូវយើងទៅមើលបន្តទៀតចាឥឡូវនេះយើងនឹងធ្វើការដកជាមួយគ្នាចាតែយើងចង់ដឹងថាការដករបស់យើងត្រឹមត្រូវដែរឬទេចាតោះឥឡូវយើងដកលើកទី1ចំនួន4ចា20ដក4នៅសល់10 16ឥឡូវយើងធ្វើការគូវងណាយើងធ្វើការគូវងចំពោះរូបភាពដែលយើងបានដកចាដូច្នេះយើងដកលើកទី1ចំនួន4ហើយ20ដក4នៅសល់10 6ឥឡូវយើងរាប់តើនៅសល់16មែនឬអត់1 2 3 4 5 6 7 8 910 11 12 13 14 15 16ចាគឺនៅសល់16មែនណាឥឡូវយើងយក16យើងមកដកលើកទី2យក16ដក4ចាឥឡូវយើងដក4ចេញទៀតតើនៅពេលដែលយើងដក4ចេញនៅសល់ប៉ុន្មានចាឥឡូវយើងដក4ទៀតហើយឥឡូវយើងមើល16ដក4 16ដក4នៅសល់12ឥឡូវយើងធ្វើការរាប់1 2 3 4 5 6 7 8 9 10 11 12ចាគឺនៅសល់12ណា16ដក4នៅសល់12ឥឡូវយើងធ្វើការដកលើកទី3ដែលយើងយកចេញ4បន្ទាប់ទៀតណាយើងយកចេញ4ទៀត
ឥឡូវយើងធ្វើការគូសជុំវិញរូបដែលយើងនឹងត្រូវយកយកចេញចាឥឡូវយើងយកចេញ4ទៀតអា12ដក4នៅសល់8ចាយើងរាប់មើលនៅសល់8មែនអត់1 2 3 4 5 6 7 8ចាដូចនេះនៅសល់8មែនណា12ដក4គឺនៅសល់8ឥឡូវយើងធ្វើការដកលើកទី4ដែលយើងយកចេញប្រមាណទៀតចាគឺយើងយកចេញចំនួន4ទៀតណាចាតោះឥឡូវយើងយកចេញចំនួន4ទៀតមកចាឥឡូវយើងមើល8ដក4នៅសល់4យើងរាប់មើលនៅសល់4មែនអត់1 2 3 4ចាគឺនៅសល់ចំនួន4មែនឥឡូវយើងធ្វើការដកលើកទីប្រមាណគុនចាយើងធ្វើការដកលើកទី5ដែលយើងយកចំនួន4ចេញទៀតចាឥឡូវយើងយកចេញចំនួន4ទៀតយើងដកលើកទី5ចាយើងដកលើកទី5មើល4ដក4នៅសល់0ចាកូនមើលនៅចំហៀងក្បែរនេះគឺមានចំនួនផ្លែក្រូចផ្សេងទៀតឬអត់អត់ទេមែនអត់ចាដូចនេះ4ដក4គឺនៅសល់0ណាដូច្នេះ20គឺយើងដកចេញម្ដង4គឺយើងបានចំនួនប្រមាណដង1ដង2ដង3ដង4ដង5ដងដូច្នេះ20គឺយើងដកចេញម្ដង4គឺយើងដកចេញទាំងអស់បាន5ដងណាចាតោះអរគុណដល់កូនកូនដែលបានចូលរួមអនុវត្តជាមួយនឹងអ្នកគ្រូតោះឥឡូវយើងទៅមើលនេះគឺជាចំនួនដែលអ្នកគ្រូនឹងបង្ហាញកូនកូនទាំងអស់គ្នាគឺក្រូចរបស់យើងនៅក្នុងមេរៀនអំបាញ់មិញគេលើកមកប្រាប់ថាគឺមាន20មែនអត់ចា20ហើយគេដកវាចំនួន4ចាគឺដកចំនួន4រហូតចាដក4លើកទី1នៅសល់16ចាយកដក16ដក4លើកទី2គឺនៅសល់12យើងយក12មកដក4លើកទី3គឺនៅសល់8ហើយយើងយក8មកដក4លើកទី4គឺនៅសល់4ហើយយើងយក4មកដក4លើកទី5គឺនៅសល់0នេះគឺជាចំនួនដែលយើងដកចាគឺយើងដកចំនួនដកដែលដដែលណាកូនណាចាតោះឥឡូវយើងទៅមើលលំហាត់ជាមួយនឹងអ្នកគ្រូបន្តទៀតចាអ្នកគ្រូលើកយកនេះគឺជាបន្តចំនួនដែលយើងចាប់ផ្ដើមពីចំណុច0ចាចំណុច0ហើយចំណុចបញ្ចប់គឺចំនួនប៉ុន្មានកូនចាគឺចំនួនមក20ចាឥឡូវយើងធ្វើការរាប់បន្ថយជាមួយគ្នាចាការរាប់បន្ថយគឺយើងរាប់ពីចំណុច0ឡើងទៅលើឬក៏យើងរាប់ពីចំណុច20ចុះមកក្រោមចាគឺយើងត្រូវរាប់ពីចំណុច20ចុះមកក្រោមវិញទើបគេហៅថាការរាប់បន្ថយប្រសិនបើយើងធ្វើការរាប់ពីចំណុច0ឡើងទៅលើគឺមិនមែនជាការរាប់បន្ថយទេគេហៅថាការរាប់បន្ថយមែនអត់ចាដូច្នេះយើងធ្វើការរាប់បន្ថយជាមួយអ្នកគ្រូចាចំណុច20យើងរាប់ចុះមកចា1 2 3 4ដូច្នេះ20ដក4ចេញនៅសល់ប៉ុន្មានកូនចាគឺនៅសល់16ចាឥឡូវយើងធ្វើការរាប់បន្ថយទៀត16ដក4ចេញទៀតនៅសល់ប៉ុន្មានចាគឺនៅសល់12ចាឥឡូវយើងធ្វើការរាប់បន្ថយទៀត12ដក4ចេញទៀតនៅសល់ប៉ុន្មានដែរចាគឺនៅសល់8 8ដក4ចេញទៀតនៅសល់ប៉ុន្មានចាគឺនៅសល់4តាឡោ4យើងដក4ចេញចា4ដក4ចេញនៅសល់ប៉ុន្មានចាគឺនៅសល់0ណាកូនណាចាអរគុណដល់កូនកូនដែលបានចូលរួមសិក្សាជាមួយអ្នកគ្រូថ្ងៃនេះឥឡូវអ្នកគ្រូមានលំហាត់1ចាចូលរាប់បន្ថយម្ដង2 20ដល់2រួចបំពេញចាអញ្ចឹងយើងមើលផ្ការបស់យើងនេះគឺគេក្នុងរង្វង់ផ្កានេះគឺគេដាក់លេខប៉ុន្មានគឺលេខ2មែនអត់ចា2បន្តពីលេខ2គឺលេខ4បន្តពីលេខ4មានលេខអត់ចាយើងអត់ដឹងថាមានលេខអ្វីទេដូច្នេះហើយគេឲ្យយើងបំពេញណាចាផ្កាទី4អត់មានលេខដែរប៉ុន្តែផ្កាទី5គឺមានលេខ10ហើយចុះផ្កាទី6ទី7ទី8មានលេខទេក៏អត់មានដែរណាហើយផ្កាទី9គឺ18ផ្កាទី20ហើយសំទុបផ្កាទី10គឺមានលេខ20ឥឡូវគេឲ្យយើងរាប់បន្ថយម្ដងប្រមាណគឺម្ដង2 20នេះចា2 20រហូតដល់2ណាចាដូច្នេះយើងធ្វើការរាប់បន្ថយជាមួយអ្នកគ្រូទាំងអស់គ្នាចា20
20យើងបន្ថយមកម្ដង2មកមានន័យថា20 12គឺនៅសល់15 18ចា18 12ចា18 12នៅសល់ប៉ុន្មានចាគឺនៅសល់16ណាចា16ដល់16យើងដក2ទៀតចានៅសល់ប៉ុន្មានចាគឺ10 14 14យើងដកចេញ2ទៀតនៅសល់ប៉ុន្មានដែរចាគឺនៅសល់12 12ដក2នៅសល់10 10ដក2នៅសល់ប៉ុន្មានដែរចាគឺនៅសល់5 8 8ដក2ចេញទៀតនៅសល់ប្រមាណចាគឺនៅសល់6 6ដក2ចេញនៅសល់4 4ដក2នៅសល់2មែនអត់ចានេះគឺជាលំហាត់របស់យើងដែលអ្នកគ្រូបានឲ្យកូនទាំងអស់គ្នាអនុវត្តធ្វើអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងអាចយល់មេរៀនថ្ងៃនេះតើតើអំពីការរាប់បន្ថយក៏ដូចជាការដកចំនួនដកដែលដល់ណាកូនណាចាតោះឥឡូវនេះគូមានកិច្ចការផ្ទះមួយឲ្យកូនទាំងអស់គ្នាចូលរួមធ្វើដោយលំហាត់របស់យើងស្ថិតនៅក្នុងលំហាត់ទី2ចូលរាប់បន្ថយណាចូលរាប់បន្ថយម្ដង3 2 27ដល់0រួចបំពេញចាអ្នកគ្រូឲ្យកូនរាប់បន្ថយម្ដងប៉ុន្មានគឺម្ដង3ចា2 27រហូតដល់0ដូច្នេះសូមកូនធ្វើការរាប់បន្ថយណាកូនណារាប់បន្ថយចាអ្នកគ្រូសូមអរគុណដល់កូនកូនដែលបានចូលរួមសិក្សាជាមួយអ្នកគ្រូថ្ងៃនេះសង្ឃឹមថាកូនកូនទាំងអស់គ្នាអាចយល់បាននៅមេរៀនថ្ងៃនេះហើយចំពោះកូនដែលមិនទាន់យល់អ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងខិតខំប្រឹងប្រែងរៀនសូត្របន្ថែមទៀតឲ្យបានច្រើនតាមរយៈការមើលវីដេអូដែលអ្នកគ្រូបានបង្រៀនហើយកូនទាំងអស់គ្នាព្យាយាមធ្វើកិច្ចការបានច្រើននៅផ្ទះជាចុងក្រោយអ្នកគ្រូសូមតាមផ្ញើដល់កូនកូនទាំងអស់គ្នាសូមកូនទាំងអស់គ្នាកុំភ្លេចថែរក្សាអនាម័យជាប្រចាំដែលលាងសម្អាតដៃជាមួយសាប៊ូអាល់កុលឬជែលដើម្បីថែរក្សាឲ្យយើងទាំងអស់គ្នាមានសុខភាពល្អនិងមានអនាម័យជាប្រចាំជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺ COVID-19 ផងដែរដូច្នេះសូមកូនកូនទាំងអស់គ្នាព្យាយាមរៀនសូត្រឲ្យបានច្រើនណាកូនណាអ្នកគ្រូសូមអរគុណសូមជម្រាបលា